keep meeting each other this way. I was just thinking about you today. All my friends are dancing in the living room. You pull out a cigarette and say, "Let's be alone." I don't smoke, but I go outside with you. The one thing, pop back my version, my version, snap. My young people, I just my chick, but then pop back my. អរិយបបែកខ្មែរតែខ្លៃបងរត់រត់អេរត់ទៅណាបងខ្ញុំប្រុសប៉ុណ្ណេះដែរអរគុណចាស្លងអត់ទៅណាវិញប្រុសមែនតើទីដែរសុខសบายទេសុខសบายបងច្បាស់ដល់ពីសុខសบายអត់សុខសบายដូចគ្នាចាមិនដែរការងារសិល្បៈការងារសិល្បៈឬក៏ខែនេះដឹងស្រាប់បងហៀងសុខសบายតិចតិចដែរចាអញ្ចឹងយើងតែតោះសន្តើចាំតិចទៀតយើងផុតខែភ្លៀងយើងមកវិញអូខេចាអូខេឥឡូវជលៀបពេលឲ្យយើងពុងអត់ទេតោះហ្នឹងឥឡូវសង្ឃឹមមិនបានរយ ថ្ងៃនេះសង្ឃឹមតា50បានហើយបងអូអូខេច្រើនអញ្ចឹងជូនពរឲ្យឆ្នាំនៅក្នុងសប្តាហ៍នេះណាអរគុណតែការទីកន្លែងបានចាអូខេឥឡូវបានជួបវត្តមានតារាកាយុ2ដួងហើយយើងសោមវត្តមានតារាកាយុមួយដួងទៀតបែកគាត់យូរដែរហើយចាអូខេចង់ដឹងជាតារារូបណាជួបជាមួយគាត់អងនេះសុំជឿតែកាយកន្លែង ផ្លែផ្កាជីវិតមនុស្សគ្រប់គ្នាក្នុងលោកីទោះជាសាវែងមីក្រូស្មោះសនឹងស្នេហាស្មោះសនឹងស្នេហាដូចជារូបមកខំលំរត់ក្រំរុះស្រស់នួនឡោះគ្រប់ពេលវេលាក្នុងពងងារមានស្នេហាក៏ព្រួយព្រោះស្នេហារីករាយ ព្រោះស្នេហារីករាយព្រោះស្នេហាប្រសិទ្ធព្រោះស្នេហាស្នេហារៀងរាល់ថ្ងៃជាតំណភ័ណ្ឌក៏ដល់សង្សារលោកកៃនេះហើយស្នេហាដែលមនុស្សគ្រប់គ្នាតែស្ម័គ្រមេត្រីស្នេហាទីដែលមានស្នេហាពឹងតែនៅទីនៅខាងក្រៅ ទៀងទៀងតោះមេខោទៅក្រោយតែប៉ណ្ណឹងអួយគេឲ្យជើងតែបន្តិចទេបែរជើងយូពេកទៅបន្តាមិនសិនយើងខ្ញុំសិតធៀមមិនតាពីសគួរទៀតនេះវ៉ែនតាមើលលុយកាលនេះវ៉ែនតាមើលខ្ញុំទៅជលីរហូតលុយហើយសើចអីគេយើងលុយសើចអីសួរបន្តាដាក់ជាប់ហ្មងម៉េចដែរម៉ាយ៉ាម៉ាយ៉ានេះ ទទួលឡានខូចច្រើនទប់ទប់តនអាអត់មានទទួលឡានខូចច្រើនទេមានតែរឿងអស់ឡានច្រើនបាទមិនដែរបាទរៀបសួរបាទរៀបសួរបាទពុយពុយគាត់ថាអស់ឡានច្រើនហ្នឹងមិនមិនសេះអីហ្មងអស់ឡានច្រើនហ្នឹងមិនលុយលុយហីគេអឺមិនយាយរឿងពីកាឡានបើយើងគិតទៅវាយូរឆ្នាំដែរហើយចាព្រោះឆាឆាឆាខ្ញុំខានឡើងដូចចូលមួយឆ្នាំជាងចាហ្នឹងហើយមួយឆ្នាំហ្នឹងប្រហែលជាមួយឆ្នាំជាង អរេយូយូយើងឡើងម្ដងអញ្ចឹងឯងសប្រាយបងប្អូនបាទសប្រាយបងប្អូនណាមួយបាត់សប្រាយសប្រាយមួយឆ្នាំហ្នឹងទាំងឡើងមកហ្នឹងឆ្នាំចាញ់ដល់ឥឡូវសំខាន់លើតាំងទៅខ្លួនឯងទៅយើងនិយាយឆ្នាំចាញ់យើងមិនជិះដឹងយើងមិនដឹងថាអត់ខាន់ឆ្នាំឫចាញ់បាត់ឆ្នាំឫចាញ់ពួយកម្មវិធីដូចដូរថ្មីណាពិសេសដឹងអីតាមគេតាមអីទៅបានភីរយសង្ឃឹមតែ50ទៅបាន50បានណាលុយលុយ អរគុណច្រើនជួយជ័យនៅក្នុងសប្តាហ៍នេះបាទអូខេបាទអញ្ចឹងវត្តមានតារាកាយុទាំង3នៅវគ្គក្រោយនឹងចូលរួមប្រគួតប្រជែងជាមួយនៅហ្វេនឆេតឆាតរបស់យើងតើតារាកាយុមានសមត្ថភាពជាងហ្វេនរបស់យើងកម្រិតណាជួបគ្នានៅវគ្គក្រោយសូមស្វាគមន៍លោកផ្លិចសិនបាទ
Metro Tasik 23 Group. Selamat akan menyisa timbul. ចាយើងមកជួបគ្នានៅក្នុងវិញ្ញាសាទី1ជាបន្តទៅទៀតនៅក្នុងកម្មវិធីឆែឆែអស់លោកសេនេះកញ្ញាប្រហែលជាតន្ទឹងរងចាំនៅក្នុងវិញ្ញាសានេះហើយចាគឺជាវិញ្ញាសាសបាយសបាយដែលអត់មានការរំធត់ទេបាទអ្នកដែលតន្ទឹងរងចាំហ្នឹងគឺថាមិនមែនជាតារាក៏យួរតែជាហ្វេនជាឆែរបស់យើងវិញព្រោះថាត្រៀមដើម្បីឡើងមកប្រកួតប្រជែងយកពិន្ទុ បាទគាត់អត់យកពិន្ទុទេគាត់យកលុយមកចា៎និយាយទៅកម្មវិធីឆែឆែហ្នឹងគឺចាប់ដើមអស់រយៈពេលច្រើនឆ្នាំហើយអញ្ចឹងអ្នកដែលគាត់ទស្សនាជាហ្វេនរបស់កម្មវិធីទោះបីជាទស្សនារាល់សប្តាហ៍បទចម្រៀងចេញមកខកៗគ្នាគាត់នៅតែចង់និយាយដឹងចា៎និយាយរួមពេលខ្លះក៏ភាំងទៅវិញទៅមកដែរបាទតែអ្វីដែលសំខាន់ហ្នឹងគឺថាលើសមត្ថភាពជាក់ស្ដែងនេះបាទអញ្ចឹងចង់ដឹងថាតើនៅក្នុងវិញ្ញាសា ដំបងនេះតារាគេយល់របស់យើងមានព្រៀបជាងแฟนឆែឆាររបស់យើងឬក៏แฟนឆែឆារបស់យើងមានព្រៀបលើតារាគេយល់មុននឹងជួបសូមអនុញ្ញាតឲ្យគាត់នាំចាក់អបថំកម្មវិធីបាកាស៊ូហ្គាហ្វ្រីអ្នកមានជំងឺទឹកនោមផ្អែមក៏អាចបើកំឡុងបានបាកាលើសពីភេសជ្ជៈបើកំឡុងទឹកត្រឡាចប្រេស្ទីឆ្ងាញ់ស្រស់ស្រាយត្រជាក់ចិត្ត ហេសជ្ជៈបូការីស្វេតផ្ដល់នៅសុខភាពល្អជាមួយអីចឹងបូការីស្វេតអរគុណច្រើនយើងតម្រូវទៅលើតារាគេយកទី1មុនគេសូមជឿតារាគេយកទី1រួមជាមួយនឹងដៃគូអូខេជូរីស៊ូចាអូយសារមែនតើចាមានឈ្មោះអីដែរ លឺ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 
ខំ 50% 50% 3 ពិន្ទុចាអរគុណជូនពរសំណាងល្អសូមជួយមកកាន់ទីកន្លែងជើងអូខេអញ្ចឹងមុននឹងធ្វើការប្រគំប្រជែងសូមជួយមកចូលរួមមកជាមួយនឹងម្ចាស់ឧបត្ថម្ភរបស់យើងដើម្បីផ្សើបំពង់កបន្តិចសិនចាឥឡូវនេះពេញចិត្តភេសជ្ជៈមួយណាដែរសូមជួយជ្រើសរើសមានដូចជាចាអត់ទេជ្រើសរើសទៅខ្ញុំគាត់អណោនគេតិចចាមានដូចជាផកគរីស្វេតបាកាមានទឹកផ្លែឈើហ្វ្រេស៊ីចាដូចចិត្តមើលណាផកគរីស្វេតមិនពេញចិត្តទឹកហើយនឹងទឹកផ្លែឈើហ្វ្រេស៊ីចារសជាតិក្រូចអរគុណចឹងបទចម្រៀង6បទនេះសូមបញ្ជាក់ជូនដល់អ្នកទាំងពីរបើសិនជាបទចម្រៀងណាដែលយើងអត់ច្បាស់ទេយើងកុំចុចបើមិនណាក៏ថាកណាចុចឲ្យយើងច្រៀងអត់បានទេបន្ទូលឲ្យមានកាត់ចេញអត់មានត្រូវទេឲ្យគេចឹងកុំឲ្យខាតបើអត់ចេះចូលកុំចុចតែម្ដងណាត្រៀមបទចម្រៀងទី1អូสัตว์นึกนุ่งชอลชอลกูดปางวลวลบ่อพัดชงายตรานตรายจับปีสายนี้ตื้อบ้องตรึกเลียดโอนหายสอลปีประดำจงกรอยอ้อยโอนไทยคลูบ่าอบอสัตว์ดักต้องใส่จองเวงมาចាអូខេអរគុណទៅបានមួយបន្ទួតអីគេអ្នកចម្រៀងគេឡើយស្ដាប់តុងអីចឹងគេចូលតុងឲ្យត្រូវយើងស្អីជ្រៀងចេញចេញបាត់ស្រីបាត់ប្រុសច្រៀងបានឆ្នៃបានបងស្រីបងណាបាច់ចាប់តុងគេគេថាយើងត្រូវឲ្យទៅបានមកកថាខណ្ឌទៅចាត្រៀមអរគុណបាត់ចម្រៀងទី2 2ចេះបងអត់ចេះអរេហ្នឹងហើយយើងមកចុចត្រូវយ៉ាងដែរចេះហងអ
tới chung sổ máy ta anh tha kê miên chất là một chút kịch tha dương sông khăn nồng bê đồn kì bê cân lông dương chí mà nụ cộng đô tê biên tha sân ai khó miên tê xóm rạp chứ ọp ọ xa tơ bàn phi phần tù ok bà phi tù nâng xôn trìm chìm bàn tơ tiên bọt chùm riêng tìm bầy trời nâng à mà ngay là thằng này chết tê mà này chết chết Alah, saya saya cuit mah, cuit mah, cuit mah. Nah, kaya, apa cerita ni? Sempat macam ni tiba. โอเคมวยตัวหนึ่งปีจ้าเจ็บตอนเตรียมบอลจะเรียงตีบุญរលងហើយវិញប្រាស្មាសង្ហាជីវៈគ្មានស្រីណាដូចសំណាលឹកបងញញឹមមានខូចបងលួចសំឡឹងគយគន់រាល់ថ្ងៃពេលអូនមកចូលមកបងតែមកបន្ទូទៀត3បន្ទូហើយចាត្រៀមអរហាតិចណាចាបោះជំរៀងទី5Chạy một tiết Chia Chia บ้านปีเป็นตู้ปีตัวหนึ่งใบเตรียมบอสชมรีจงกล่าวบอสชมรีที่ประมวยបាទជំរាបប្រមួយវត្តបានបញ្ចប់ទៅហើយតារាក៏យូររកបាន4បន្ទុកបងស្រីរវាន់2បន្ទុកអរគុណច្រើនបងស្រីដែលបានចូលរួមក្នុងកម្មវិធីមានពីពេចអីមុននឹងជំរាបលាចាខ្ញុំក៏សូមអរគុណដល់ឆាឆាឆាបាយ័នដែលផ្ដល់ខ្ញុំលេងការសប្បាយសប្បាយហើយខ្ញុំក៏សូមអរគុណកម្មវិធីឆាឆាឆាដែរដែលឲ្យខ្ញុំចូលមកលេងនេះចាអរគុណបងស្រីសម្រាប់ការចូលរួមដូចគ្នាណាជូនពរស្នាមល្អគុំភ្លេចប្រេស៊ីផងដែរបាទចាអត់ទៅកន្លែងអត់ទៅដែរអើផ្លឹកគេផ្លឹកគេណាចង់នៅនឹងទៀតផ្លឹកមើលមុខកូនគេយើងអើកូនច្រើនចាឥឡូវនេះបានជួបជាមួយនឹងការប្រកួតប្រជែងតារាគិតយោទី1ហើយជាបន្តសូមជើញតារាគិតយោទី2រួចជាមួយនឹងដៃគូ
យោបាទវាសួរបងវាសួរទីដែរមកកំបុកទីមើលចាអានេះចេញមកជើងខ្លាំងដែរបើទៅការអឺស្រឡាញ់ចម្រៀងខ្លាំងឯងអូនធម្មតាបងធម្មតាបើឥឡូវចង់សួរមួយតើតារាចម្រៀងណាដែលជា idol និមិត្តរូបចូលចិត្តស្គាល់ជាងគេអញ្ចឹងណាស្មើស្មើគ្នាបងតិចតិចចាឲ្យតែព្រោះខ្លាចតារាចម្រៀងខឹងអញ្ចឹងនិយាយស្មើស្មើបាទឯងបងគាត់លាក់ឯងគាត់លាក់កំនួយចេះចាំមើលដល់ពេលចេញមកអូខេអត់លាក់ឯងបងអត់ចាំមិនណយទេគាត់ប្រាប់តែមិនណយទេខ្ញុំមើលតើរឿងគាត់ខ្ញុំដឹងឯងបងឥឡូវសង្កេតប្រហែល100 30បង30 30រួចបាន2ពិន្ទុអីបាទស្អុយនេះក៏បាន2ដែរអើកើសិនជិះទៅកាន់ទីកន្លែងចាជ្រើសភេសជ្ជៈមួយណែអឺខ្ញុំសុំយក Freshy ទៅពាំងបាជូរងាយអោចូលទីកតហើយមែនទីកតមានតែជុលទេអកូនចិត្តដូចគ្នាណែកស៊ីតាពាំងបិជូដូចគ្នាចិត្តដូចគ្នាបងបាទអូខេឥឡូវត្រៀមបោះចម្រៀងទី1ច្រើនលែងខ្វល់ខ្លួនឯងគិតតែហួងហែងពីគេក៏លែងមានពេលទំនេរសម្រាប់អ្នកណាផ្សេងអអបសាទោចាតង់ផងពេកទៀតគេតែចម្រៀងគេចេញមកដឹងឯងមិនជាបាត់គេបាត់គេអូនគេថាតង់ផងបាត់បាត់ដឹងបាត់មកជុំងុំរោតង់អត់បាត់ឃើញយើងអត់ស្គាល់តង់ណាអើកើតទៅបានមួយបន្ទុកយើងមិនលក្ខណៈបើថាចូលត្រូវហេងវិញអើបើចូលខុសអីភ្លាវម៉េះត្រៀមជាបន្តទៀតបទចម្រៀងទី2ដល់ចេញពីប៉ាមកយើងអាចយល់អរគុណមែនពីបន្ទូហើយជាបន្តទៀតបទចម្រៀងទី3ទៀតនេះនេះនេះជាចាញ់ទៅចាញ់យោនគេហ៎យ៉ាបាយសងសាបងដូចខោធម្មតាមានអារម្មណ៍ថារីករាយណាស់នៅពេលបាននៅក្បែរថ្លៃចង់ទៀតពលាបែបនេះនៅក្បែរគ្នារាល់ថ្ងៃនៅក្បែរតែស្រីមិនឲ្យបងទៅណាចង់ដាក់បងប្រាប់បងមិនឲ្យទៅមើលស្រីផ្សេងមិននិយាយលេងព្រោះបងជ
กาก็บานแต่ปองที่ไม่สงสารดังเตรียบรา I love you จ้าอวสาโตตัวบานมวยปันตุตีโอ้ยบาประมาณใบอ่ะจ้าบานใบยังใบยังสับจะตอนคว้าได้บ่งกว่าจังเพลงจัดปั๊บอย่างอะไรใบสาวใบยังสังคมมอนสังคมมวยมาด้วยถ้าเอาสังคมจะจบมันสามสิบเดือนอย่างเขาบานปีอะไรสาวใบอ่ะบานมวยมาจังบอสจำเรียงที่บุญใจอัดตอนบ้านปูนเป็นตัวไว้โย่บ้านโย่บัวไหนสอบปีเด็ดบ่าไปกี่ชนโซนอ๋อได้ชนได้แต่จะตอนจะตอนไปก็จะตอนแจ่แล้วดอกได้ซึ่งกับดักเลยนั่งดอกได้ออนนี่สินดอกได้จำเป้ถือชุดจำดอกดักชักอัดดังไงจ่าบอชเรียงซีปรับดังไอ้ยังดังอ่ะมากรุงเราก็หายมันเสียงมันจะดังไอ้เสียงรู้ไหมเมียนซาเวลาอีกเมียนซาเวลาเมียนทางไว้ลายขนมชีวันมันดังเทยกันถวยอย่างน่าเข้าตัวคืนหน้าตาเพิ่มเพิ่มก็ต้องอาโตมาตาเก่งซาลาเย็นมาเป่าลายปวงใจเพลิดเพลินเพราะเฮิร์นมันสกอบเพลิงได้เคยทองท่าไทรไอ้ไหลดังหายคินโซทักกระดาษมั้ยฮักกันมาเลยกระดาษประหลาดมั้ยเอาเอาเอาชื่อยิ้มตรองเปียได้เป็นตรองอดบ้านจ้ะอาเถินนะบ้านทำเคลียร์ตะบงเต้จ้ะจังประตูนี่อะไรเอาให้บ้านเต้จ้ะบ้านเต้จะได้ก็อยู่มวยติดปรับบัตรให้เอาก็จะเตรียมสาวมวยติดเตรียมบทเพลงที่6เจ้าละอมปูมินมองโอนเลยตาเตะต้อบอดนั่งบอดขยำไว้เงี้ยสี่พอยเจ๊บังร้อนจะเฉียงไว้เนี่ยบ้านเจ๊เฉียงเอาเกินเทรนจ้ะแล้วยึดประตูแมวแรกกินยุคือตัวบ้านแปรประตูปอมรถคือตัวบ้านโซนจ้ะโซนไหลประกายมองหนอกมากเลยโอเคแล้วเมียเราไม่ได้ประตูไปออดบานจะบอดชมเรียงอดบานประตูเยอะหอมหน้าหอมหน้านะมีปีๆได้สมชื่อบ่าเชื่อนมเชื่อช่องคล้ายสมองคนเดินสถานีปอดตัวใบย้อนก็โดยเฉพาะที่ใจช้าๆได้ตอนแกจะอยู่ให้รูปเชียงมัดล่างเหมือนกันที่ในวงโอเคยังไม่เอาตัวเด็กคนนี้เลยคนนี้นะเอาคนเราเตี้ยเลือกเราเยอะมากได้ไม่เกินเสียงอาจารย์ที่กันไลน์แบงโอเคแล้วปีกระมังมันจบไปยันสอวัตมินมากรมเตี้ยตาอาจารย์ประตูบ้านเลือบทาอเตจีนะจ้าอเกินจีบันตาเตี้ยสมเชิญตรากิยุตีใบ
นังสมจริงจะไปชวนของไหนจับมาจะไปไอ้บ่ได้เคยเก้มันคายจับเมื่อได้ไปจองสั่งพลังพลังไงนะគេឯចောင်းសោះໃຜគេដាក់ចម្រៀងឯចောင်းឲ្យតែផ្ដាល់ហ្នឹងខ្ញុំចង់ឡើងម៉ៃគេដាក់ទៅដាក់ឲ្យស៊ីគ្នាមៀតអីហ្នឹងឲ្យត្រូវគីឡូគ្នាលុយលុយលើកលែងខ្លះឲ្យលុយបើបើគេ4បន្ទុក5បន្ទុកណាខ្ញុំបាត់អត់ទេមើលទៅ style ហ្នឹងសង្ស័យអ្នកចម្រៀងអីបាទកូនមានឈ្មោះអីដែរបងឈ្មោះឈ្មោះអីដែរឈ្មោះរដ្ឋាបងរដ្ឋាហើយធ្លាប់ច្រៀងនៅក្រៅទេធ្លាប់ហ្នឹងចាប់រយលុយលុយអីសង្ឃឹម 50% ដែរបងសង្ឃឹម 50% 100មកតោអត់ទេ50ហ្នឹងបងបែរនិយាយចឹងទៅបាក់មុខតារាកាជូហ៎អត់ទេគេគាត់ថា50ហ្នឹងគឺឲ្យຕົកកម្លាំងចិត្តឲ្យខ្លះហើយគេទៅຕົកអីដែរហើយបើជិះមកថ្ងៃជិះមួយថ្ងៃនេះជិះប្រហែលបាត់អត់ដឹងដែរបងនិយាយតែមុខនេះអត់មានក្រុម100បាត់ 50% ហ្នឹងគាត់ថាຕົកពុកឲ្យបងឯងតែគាត់ដឹងថាបងឯងអត់ចេះច្រៀងហើយអត់ទេខ្ញុំចេះដែរតែយើងចេះតែយើងខានមួយឆ្នាំច្រៀងហើយយើងដឹងបាត់ណាទៅណីតែមួយឆ្នាំអត់ច្រៀងសោះហើយជីណាចេះថាក្រៅអូខេគឺទៅរាល់ដងសោះទៅរាល់ឡាយប់លុយលុយពេលចិត្តវាស្ាក់មួយនេះដែរបងអូយឲ្យគូមកខ្ញុំត្រូវមែនលោកតាមិតចាំមកឲ្យគូស្រីស្រីមិនត្រូវអត់ទេអត់ទេណៃដាក់ស្រីមិនត្រូវគូបងឯងដាក់ប្រុសគេចោលណៃអីអើយអាយាយអាយដូចគ្នាបងគេ4មួយចាំដូចគ្នាទៀតសំណាងចាត្រៀមបោះចម្រៀងទី1បាច់បាច់ចុចអាទិត្យនេះចាំអាប៉ាត់ប៉ាត់មកបាទអត់ចេះផងអូអត់ចេះក្បាច់ឲ្យខ្ញុំទៅមកឯងមិញហ្នឹងសរសៃជ្រុលឬក៏មិនឃើញគេជ្រុលដែរអូខ្ញុំមកចុចហ្នឹងចេះតែក្បាលមុខទីដែរតែពេលខ្លះជួយអត់សំផងទៅនោមចេះធ្វើតាទៅនោមណាលោកអើយអីចុចឲ្យបងឯងឯងបាបទុងងាយហ្មងមកជីណាលុយលុយបានមួយបន្ទុកមួយបន្ទុកមួយបន្ទុកអត់ចេះដល់គ្នាខ្ចោះអីហងបានបន្ទុកដែរចំណាំយើងនិយាយខ្មោចឲ្យបាទខ្មោចឲ្យហើយបាទចេះមែនអញបាត់ស្រីណាអោបាត់វិញស្រីបាត់ស្រីបាត់ផងបាត់ផងហើយបាត់ស្រីណាចាអរគុណលើបានមកបន្ទុកឲ្យជិះបន្តទៀតបាត់ចម្រៀងទី2សួរបួលហេចេះវិញវិញញាក់ទៀតបងយកអីបោះគេអានេះបោះគេទៅហងបាត់អត់មានចំណាប្រភេទយើងអត់ចេះបាត់ទៀតហ៎បោះគេហើយមិនអាចអត់ទេបាត់នេះមកយប់មិនក៏ជា3ដងរំថាលើយហត់ចាំអត់ហ្នឹងហើយរឿងស្នេហ៍មិនដឹងថាខ្ញុំខំគេឬដូចខ្ញុំដែរសង្សារពន់ម៉ានអ្នកមិនដែលបានយូរទេបានតែពន់ម៉ានខែគេប្រែចិត្តចង់បែរចាមួយមិនដឹងមួយស្មើចាប៉ែនេះមិនតខ្ញុំទេជាបន្តបទចម្រៀងទី3នឹងបាត់អីឯងអើយឈប់សិនបាត់ដល់អីសោះស៊ីស្នងមួយពុយទៀតដល់ដល់អូមានពេលបងឈឺណាស់ត្រូវតែមែនតើស្មោះអូត្រូវបាក់លើក្រោមចិត្តក្បត់ហើយចេះតែស្ពិនយើងនៅណាយូរខែយូរឆ្នាំព្រះស្រាប់បែដុំបស្ទើររលត់ក៏ចាំទៅស្បត់កំណត់ឲ្យគេបាទស្អីស្អីស្អីចេះស្អីចេះទៅស្រុកទីសា
bớt xa chứ luôn ai Sấy kê Sao bỏ bỏ lắm Bạn lên bạn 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 Chết khó bọt Mà cái tôi đang dùng hơ Bọn ơi chị biết đây mà cái thẻ trong khối thì lên à tinh chân ấy Ở đây thế mình hãng thả em Tôi nhưng mà nó còn hả Ba mà bà tư Ba mà bà tư tiệt Ba Chà pi bà tư ấy nè Trong vậy thả chê tinh tôi dương mình là thả ấy nữa Tôi tư Cũng là nhật nhòa pê Cơn chưa to tiết bọn chim riêng Pi buồn Tại chân chê thấy vậy em biết cả lắm Tại chê hỏi đi Sơn tiếng sáng ចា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 សកវ៉ាប់ការជេកតែកំមុំបែកស្វែងស្ដាយបងចូលចិត្តចូលចិត្តសកវ៉ាប់ការជេកតែកំមុំបែកស្វែងស្ដាយបងចូលចិត្តមុខអូនស្រងតែចំងកំពិនមុខអូនស្រងតែចំងកំពិនក៏ប៉ុន្តែមានចិត្តចាប់អារម្មណ៍ស្នេហាមានចិត្តចាប់អារម្មណ៍ស្នេហាចាអូខេបានមួយទៀតហើយអាយ៉ាទៅថៃថៃបាយចិត្តពេក ตุ๊เซ่ซะเพลิงเลยอ่ะเกิดจะได้บ้าน3มื้อเอ๊ะจะยกใบตะกาดนั้นนะอย่าดังไอ้ดังสายไอ้ได้บ่ประวัติ1ไอ้ยามดำยอได้จับจับอังจังเลือนบ่โอเคๆต่อเลยสอบ2บาดเตียนะเตรียมบาดจริงที่5 อธิมคลื่นให้แน่เอ้ยอย่าตอนนี้นะบ้านเสือบ้านกอก็ยังกระโดดมาแล้วลูกเสือเสือจ้องจ้องย้ำมนต์เสือปลายสวนตาดิ้งตาตะดิ้งดิ้งตาตะดิ้งตาตะดิ้งดิ้งตาจ้องย้ำมนต์เสือปลายสวนตาดิ้งตาตะดิ้งดิ้งตา ទីមួយហើយដែលអាចជឿមកទីបានគេមិនចេះតែកទីងទីងតាក់ណាស្មានតែកទីងទីងតាក់ណាស់ខ្ញុំគាត់អរេតាមថាកទីងទីងតាក់ណាស់ដល់យើងឲ្យហើយបាទឥឡូវគាត់ចេះប្រោគាត់ខ្ញុំចុចមិញបើគិតដៃតាណាគ្នាហ្មងតែមិញមិញប្រធមខ្ញុំថាកទីងទីងតាក់ហ្នឹងគេណាគេអនុគ្រោះ50%ឲ្យគេម្ដងទៅហើយគេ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 គ
บทจำเรียนปีประมวยเซ็นเซ่ชิตูที่ตูกเล่ชื่อมวยนังบอมเมื่อนกกาชมหรือโรห้องกูอ้อยช่องกัดเล่โอ้นายโอ้นหมอกที่ตูกเล่คอยคอยคอยเออสรอคาเพลย์พลื้อจังเชียงใจกูจับเล่นกับกมสานมองปรังอมตูกอ้อยใส่จริงไอ้เสื้อรอและเสื้อหอยนอลยาบองครั้งอมตุ้มอ้อยใส่จริงไอ้เสื้อรอและเสื้อหอยนอลยาเล็กเลยบอกจำร้องบอกไปจำร้องยังจังเหยียดท่ายังบ้านไปประตูไม่แน่จ้าลอยลอยเหยียดอ้อยเล็กเลยอ่ะบอดมันนะอะไรก่อนแจ๊สอมตุ้มไม่ได้อมตุ้มกำลังไปดังใดเลยฮะไม่จะล้มคลื่นเลยซาแต่อะไรนอยมันจะมาจะล้มเป็นด่าย้อมจะล้มสมาร์ทจะแบกเราด่า
ស្មានអត់ចុចស្មានថាតាត់តន់ចូលទេណាបាទអត់ដឹងតែលើចាប់ឲ្យពិន្ទុចាគឺបានបន្ទុំម្នាក់3ពិន្ទុចា50 50ចាបងប្រុសមានអីមុននឹងជម្រាបលាដែរបាទអរគុណហើយជួយចុងក្រោយខ្ញុំបានកសោមបាទថាអរគុណដល់ស្ថានីយ៍កោបាយ៉នដែលបានផ្ដល់កិត្តិយសដល់រុកខ្ញុំបាទបាទឡើងលេងនៅក្នុងកម្មវិធីចៃឆា អញ្ចឹងសេះអរគុណអបងអរគុណដែលបានផ្ដល់ឲ្យខ្ញុំ50%បងណាអរគុណបងទីក៏ទាំងពីរផងដែរណាបាទអរគុណអរគុណសំណាងល្អបាទអរគុណគុំភ្លេចផេសជាចាតែកាន់តែកន្លែងបាទអរគុណច្រើនឥឡូវយើងធ្វើកែស្ត្រប់ពិន្ទុសម្រាប់តារាកិត្តិយសទាំង3នោះតារាកិត្តិយសទី1គឺទទួលបាន4ពិន្ទុតារាកិត្តិយសទី2ទទួលបាន5ពិន្ទុ វាក្រៅគឺអលុសេនកញ្ញានៅបានជួបជាមួយនឹងកម្មវិធីរបស់យើងជាបន្ត ដែលសារតែឃើញដៃគូប្រកួតរបស់ខ្លួនមិនពិន្ទុច្រើនជាងបាទប៉ុន្តែយ៉ាងណាមិញបន្ទុវគ្គទី1ក៏មិនអាចយកជាផ្លូវការទេបាទនៅក្នុងវគ្គនេះទៅយើងសន្មត់ថាឆ្នាំចាញ់បាទចាអរគុណច្រើនមកនៅជួងនៅមង្គលការទី2នេះពីកម្មវិធីអានញ៉ានអរគុណដល់អ្នកឧបត្ថម្ភដែលមានដូចជាបាកាស៊ូហ្គាហ្វ្រីអ្នកមានជំងឺទឹកនោមផ្អែមក៏អាចបើកម្លាំងបានបាកាលើសពីភេសជ្ជៈបើកម្លាំងទឹកស្រឡាយហ្វ្រេសស៊ីឆ្នាំស្រស់
សប្តាហ៍នេះចាយើងមានការផ្លាស់ប្ដូរហ្គេមទៀតហើយបាទបាទចំពោះវិញ្ញាសារបស់យើងបាទគឺដោយតែសក្ការីរបស់យើងមានឧបករណ៍គឺមួកបាទហើយមួករបស់យើងនេះគឺតម្រូវពាក់បាទបាទបាទពេលបាទពាក់បាទអញ្ចឹងពេលដែលយើងពាក់មួកហ្នឹងហើយគឺយើងទាំងពីរក្រុមទាំងតារាកយោទាំងដៃគូរបស់គាត់គឺមានទួលនាទីធ្វើយ៉ាងណាបាទរំកើញ៉ាំផ្លែតាពាំងបាជូរនិងផ្លែតលឹងតឹងហ្នឹងបាទចានិយាយទៅផ្លែណាដែលយើងចោះចិត្តយើងហូបទៅជារួមផ្អៀងផ្អងលេងធ្វើយើងតាមបច្ចេកទេសរៀងខ្លួនទេបាទធ្វើយ៉ាងណាញ៉ាំផ្លែហ្នឹងឲ្យបានបាទបើមិនជាយើងញ៉ាំខាងនេះបានមួយតោងមួយខ្សែអញ្ចឹងណាខាងនោះបានមួយខ្សែដែរអញ្ចឹងគុំចូលគ្នាបានមួយពិន្ទុបាទរយៈពេលរបស់យើងគឺមានតែ1នាទី2នាទីចាអរគុណច្រើនអញ្ចឹងញាសានេះដូចជាមិនទៅប្របាក់ប្រហែលទេព្រោះតែកតងរឿងញ៉ាំហ្នឹងញ៉ាំអត់ប្របាក់ទេប៉ុន្តែផ្លែឈើបាទផ្លែឈើហូបឈើហូបផ្លែអរគុណច្រើនចាអញ្ចឹងតម្រូវទៅលើតារាកិត្តិយសដែលមានបន្ទុកពុះជាងគេចាទីណាខ្ញុំជួយដៃគូជម្រាបសួរមានឈ្មោះអ្វីដែរបងប្រុសចេស្តាបងចាចេស្តាចេស្តាចេស្តាហើយឈ្មោះយន់ហើយឈ្មោះអេឡាចាចេស្តាមកទៅជួយដៃគូឈ្នះបានសង្ឃឹម 100% គឺអត់សូវខំទេបងអូយសង្ឃឹមតែលោកខ្លាចចង់យកប្របាក់ញ៉ាំឬក៏ខ្លាចតលឹងតឹងអូយទៅប្របាក់នឹងញ៉ាំបងមិនមែនប្របាក់ខ្លាចញ៉ាំផ្លែឈើអីទេអូនិយាយទៅតលឹងតឹងមិនជាអ្វីមិនបាញ់ហាបងយើងមានកັບចការដែរណាមួកហ្នឹងមានណាអូខេចាអរគុណបងសុំសួរតិចបើសិនជាខ្ញុំញ៉ាំមកខ្សែគាត់ញ៉ាំមកខ្សែបានមួយបន្ទុកចុះបើសិនជាម្នាក់ញ៉ាំអត់បានអីសោះតែម្នាក់ទៀតញ៉ាំបានពីរខ្សែអត់បានអានេះអត់បានតែជួបបងម្នាក់ទៀតហូបតែខ្សែចាំមើលយកស្ដាយបើហូបតែខ្សែបាត់ទៅខ្ញុំឲ្យបន្ទុកមែននិយាយមែនអរគុណតែឡើយសុំជើងចាសាការីរបស់យើងត្រៀមអូខេប្រិមត្តជនជនទីក្រុងពេលនេះអ្នកទាំងពីរត្រៀមលក្ខណៈរួចរាល់ហើយរយៈពេល2នាទី1 2 3 ងើយទីដាក់ងើយទីដាក់ងើយនឹងទីដាក់ងើយងើយទីដាក់ងើយទៀតងើយខ្លាំងកៅឡើងកៅញ៉ាំមកអស់កុំឲ្យឈូតែមកជូតនោមនេះតែមកជូតនោមកឲ្យឈូណាអើជួអស់ហើយខ្ញុំខ្លាំងពេកអូយជួអូយដាឆ្ងាញ់ដាស់តែឡើងតាំងមកគ្របលោកហើយបាទអូបាទពាន់តក្រោយអស់លីងហើយអូខេតទៀតអ
Lên cái công khang khang bên mũi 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 mũi. Tham ở chua có bà ơ. Bà Pi à, đang bán Pi à. Pi play à, đang đăng Pi à. Tham ở chua. Chua Pi à, đang Pi à. Ai từ đây cũng ao. Pi à. Pi à. Pi à. Tham ở chua, tham ở chua. Bay tới bọc, bay tới bọc, bay tới bọc. Đào bán mũi em bóng ơi. Ơ ơ, tập khen. Ơ. Bọt tạm bà đây. Thì đây anh ơi, anh ơi, anh ơi. Ôi trời, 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 ôi trời. Có là, em có, cái lây, cái lây. À, bắt mũi. À, mũi chạy. Đi chạy, đi chạy. Lên, lên. Đi chạy, đi chạy, mũi mũi, mũi mũi. Ôi, chị ngại nhau. Chạy tên, phải mũi chạy tên. Cơ, ngơi, ngơi. Chú. Có một chút, ngơi. Ê, bao chú, bao chú. Mà phải bay bên này đi chứ. Ở lưu lang, ở bàn mà fly nữa mà. Ơ, thì đang là một chút. Năm buồn, năm bay, năm phi. Năm, năm buồn, năm bay, năm phi. Năm bay đi chẳng, năm buồn, chui mà đi chạy. Buồn, bay, phi, mũi, sơ. Ôi, ai đã sao bông bà rồi, ta lắng tăng phi thông thông ông nên chui mà riêng bóng bốc chứng anh mà ai lên tăng mọt chẳng ngọt bầy. Ôi, khó là kết ra tăng mọt tình hoa chẳng ngọt. Bọn đi đá với nàng chạy chạy bên này. Ôi, chú nè. Thành thật chú bà trông tục tắc em bà tăng á. Con trai anh chả, lấy dân rộp chú tay mà đón mà, thì đá mặc khăn này tính mất. Ok. Đi thành muối, phi. Bầy. Bầy. Bạn lại ta lắng tăng bầy. Bà chùm này bông bà bàn phi. Bạn Pi rồi lắng tầng. Ui, sợ đài nữa. Chà. Ok, anh chàng sẽ ra bình tố. Bạn ra cái UTP rôm xa ca bạn Pi bình tố. Mình sẽ rùa tế. Mình sẽ rùa tế. Bạn đấy. Ôn át chú mê nè. Ôn chú bỏ hỏi ta hỏi của bạn nha. Chô, cái tên nó cô nó chô chết mà chú á nè. Ôn cơn chà. Ôn cơn á, ai chắc ăn đi cái lại anh bạn chà. Ôn cơn, ôn cơn chà. Ở con mà chia bên to xong một vài đồng bọc ôn ọc nếm mọc chua chúng mình ca ruông xạ ca đầu viên đã ra cái vô tim mùi luôn chúng mình đầy cử. Yo, yo, yo. Chúng mình xua. Mình chúng mình đấy. Chúng mình mini à bông. Mini à. Chàng chơi Mappy mà đông nào đấy? Nhưng Mappy khang ở chợ cá đông mà. Chợ khăn nha. Chợ khăn nha một người đây mà. Sáng khâm anh phía rồi đấy. Anh hiện giờ khâm chớ này mà. Mới tới bãi mình. Bà bãi. Cái nha mấy, cái nha mấy. Bởi nha tay anh xuống. Chà, nhảy trời. Ở cơn tràn chân chung bò này tầng phi xâm rạch bàn bật tụ tràn nè. Ok, chung bò xin alo. Xong chơi sạc cà rây. Triêm. Hãy lấy đi, vô tầm miên là đang ở tìm mùi, đang đáy cô bàn triêm à hai. Ở con triêm. Mùi, bì, bầy chấp đâu. Ây da. Áo tính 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 áo. Ú cái nhé nhé. Nhàm lăng cái nhé nhé. Mở tha bà bái dọp xe. Dẹp thẻ, dẹp thẻ. Ô, bàn mùi ơi. Mai chú nè, mai chú. Ok, câu. Thằng sai đó, câu. Ê, nó nhìn nhẹ nha, toàn khót đi. Lắng tăng khót, nó nhìn nhẹ, lưu nó toàn bắt đó. Tèm bởi chú tới ấy, mơ thật nâng. Tay của mai chú á. Cầm rua, cầm rua, cầm bẹ chú cái đi. Ai khuyết kia, ngay cái điện tích của bạn này. Khê, bài căn rí của bạn mặc sai hói. Bạn môi đấy kia. Ok, tông, môi, cũng nhóm vậy. Tiên mà. Cô bà lén xe. Ừ, bà lén bạc. Có nè. Bà lén xe ấy, mánh lắm. Tông môi, bà tha AP là nơi mọt ấy, nhưng thử tôi á rồi. Lên nâng ấy nè, lướt khai bà bác. Ôi, bà nhám à. Ta có bí khăn bếc, chụp phía ông ấy. Bà, khám, bay anh đi bán phi ơi. Khám bay chôn tầm bán môi ấy nè.
đ á nó tiếng luôn đ á t đập ra môi to là một cái tên đát ra phi ra môi ram bốn bay phi môi chà ở cơ tràn là lấy dương sầm rách phần tu chà thang ở bay cái chốn ban khai từ lần tăng nhắm mấy đó này ban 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 thì ban bị chu mùi mày đây tăng nhắm mắt đo được không thầm mồm chè mồm chè ban bị chu nhắm mắt đo là cứ đo mòn cứ nhớ nhắm mắt mà ok khai đây ban pí khai đây ban mùi ok chắc ban mùi phân tử chà ở cơn trà nó cơn rải kịch vua nằm rải cu để ban chô rùm chà ok ở cơn trà nó sẽ làm cả chô rùm mà chà ai chỉ cái lạnh mà thế nhé papi gọp túi túi bên là sao đó túi túi cái nhện mà nó thấy ổn mình thông thông hết ớt ấy chà toàn đang rồi chia nó phải chọc bằng đất ở cơn trà ai ta can thì cái lạnh mà chà ở cơn nhân nó sao ra cái vô mùi rụp tiệt chà trong cái nào ấy lời lời bản thân là ra cái vô tí bây nhằm ăn cho ra là ca chung nên không vẹn năng hay lời ok tự điếm xong chơi ra cái vô tí bây đã ra chung riêng lời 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 đưa cho mình đằng này cư ok chú biết xua bà nhìn xua ổn ơ bởi ta bốn xe em xua hạp bà mới tới được kết thang mình như xa nó anh chui bà là nhóm đạc cái này mới vật tụ ở đây đây cư mới tới lúc chi này mới tới mua thông lò nè nế thông tôm dòng khăn bằng cái gì bằng cái khăn ok chú đấy chà sẵn cơm ăn phía rồi đấy sai sập ba đấy mơ ra mình bãi mơ mà nhá nhằm à hãy xong nhằm tận lần tăng thì muốn mèo ấy lòng nhâm từ lần tăng thì muốn mèo ăn ô lòn nè lòn nè chà bà đang là cái nhé anh đừng mới nhỉ ờ cơ chà chắc sẽ cơ ngày tầng phi đừng rộp với tuổi bàn chà nở bấy chứ nè đà ra kết dụ thi phi ok triêm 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 nè ơi tất chinh chà rồi dạp bên phi này tì mùi phi phi chấp đầu chồng ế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  ăn nuôi ớ ôi coi đã mơ cái nhung mẹ rõ ra chui bà nhà bạn pi thôi ôi ôi chị bạn pi pi của bạn bật lên bạn ơi ba tôi nhắm ba mũi tiên đấy mũi mũi ôi chụp bẹ áo hay mũi mũi chụp bẹ áo hay nọ ôi mũi ở đây cũng bị nhắm bẹ bà chà mũi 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 ô ô tiếc đấy tiếc đấy anh nó bị yên nguyên một chi nên nghe bảo ha tăng tôn tăng tôn tập em bị chui cái gì bà bật kháng nó ớt cái tới như ngủ xe kháng nó pin ôi ôi nó chụp bẹ áo hay ôn anh đã chôn muôn à, ô, ơi. Cơ, con này tự lẹ tiệt ơ. Ta tự lẹ phê ba mà tui nè. Mày nhem nhem ô mà stông nâng đó nè. Còn nhem ô mà stông nâng á. Bà ô, bà có vấy cửa bọn bà chú phí mong stam phong tao rồi. Bà. Mong chinh nè, ô, phí, ô, ô, ô. Đá nè. Ôn anh có vua mây mùi mùi. Sao mà bà tui tiệt. Ôn anh ơi. Bà ô đếp ôn giấy kẹt xa mà ô, rất liền. Trong xa tao lắng tăng. Thấy kia bông mà anh em cái kia mình chi nè. Lắng tăng. Ok. Một chi nè anh ơi. Bạn score đồ chiên ơi. Bạn score đồ chiên ơi. Bù mình ơi. Một chi nè anh ơi. Bà anh ơi trẻ. À lứa. Ôi đập môi bên này tì. Đập. Ram buôn. Ram bây. Ram bì. Ram môi. Ram. Một, bảy, bí, mươi, sáu. Em đã. Ở phải đi trong món của lệ chứ. Nè, xuống khánh. Cái ao chương thế đó. Đó. Anh thì bao giờ bị ăn trâu lạ. Và ôi, chà. Khi bóng phót bán score đối chiến. Để lắng tăng ơi, mày đã ôn đối chiến. Ôn đối chiến mày đây. Chua bóng. Ba mạng khó mày. Ba mạng khó. Pi đây. Bán pi. Bóng pi đây nè. Pi tâm nè. Pi tam nè. Na pi nè nè. Anh xua xua pi tam nè. Pi nè nè. Anh xua phong sợi vinh pi tam nè. Pi tam món. Pi đã. Pi. Say cái khác. Ba tập lăng tăng pi. Na lên nè. Pi bên đó. Alo, ổ bực sai. Ổ bực sai mới. Mới mới khơi nhỉ. Mui. Này mui. Ổ pi, ổ pi. Ổ nè mui tiết. Ấy đang tật tẹ nè nó bạn. Ổ pi bên đó. Ổ pi bên đó. Mới nên mơ mơ. Nhưng mà sai thì. Bánh nhẹ mà đây tính mơ. Nâng. Ổ pi. Sai nè nè lửa. Mơ ọt miên rồi nè, bọn chị nè nhóm ọt pi khó nhóm pi men đó
Ôi, mùi tiết, ôi. Cái này có hợp ấy, bầm chưa, bì. Bì, bì tới. Tôi hát này là mùi nè. Khánh này mùi á. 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 Chú bì phái cái nhằm mặt là mùi nè. Mùi. Chứ mình nhập biệt. Có tầng bì nó mặt mặt khổ mặt xài. Chứ mình tha bê khám hay hồi nãy cũng bởi lên. Ta bởi lên chân á. Bởi lên chứ tiếp mà nó dục chân này. Nà lật đó lắm. Ở cơn chả lấy cho sổ bật tu. Đã ra cái dù tì bấy. Rùm chung bì này cứu bên. Mùi. À lời này, xem rạp, ra cái chú tầng bấy tên nè. Đố bẹo mua. Ở con phố xoay để bán chỗ rướng nè. Ở con xong xoay ơi, là con chân ăn. Ở con xong chân. À lời bẹo nó kìa thiên ạ chá nhỉ. Đúng rồi. Ở đây, con ba đây đã bán tì khóa của mọi đoạn bán nhằm. Chà, ở con chân ăn chả lời dân sổ bần tụ. Ra cái chú tì mối tụ bán. Phạm bần tụ. Phạm bần tụ em nó. Ô hô. Ra cái chú tì bì tụ bán. Phạm bì bần tụ. Ô hôn. Đã ra cái chú tiên bấy từ tựa bán. Buôn phần tử. Ô hôn. Lôi. Buôn phần tử. Ok. À con lấy dựng đăng ấy. Anh cam ca lại bằng máu. Anh đây ca kèn nào. Cái hai mông đâu. Cho máu. Lai cái thai dưỡng chân nghi. Trăm hai bằng máu. Ờ lấy. Ở đây là xóm mới là dưng. Bỏ bó cho chạy. Bỏ bó cho chạy xảy xảy á. Ồ thở ơi lấy đi first dưng phá đo. Đùm lấy rồi sẽ trây thở ơi. Tao nhầm tôi quá thế. Tao nhầm nhắm អរគុណច្រើនសូមជួយរូបសរសៃសម្រាប់តារាគេយកទាំង2រូបតែចាញ់តារាគេយកទាំង2អរគុណចាំមានមានបីដែរសូមជួយចាមកថាខ្ញុំមកទៅពេលចាញ់ជិះប៉ះចាញ់គ្នាទៅណាមុនអរគុណណាបាទអរគុណសម្រាប់ទទួលបយក៏ដូចជាកម្មវិធីឆាឆាដែលតែងតែផ្ដល់ឱកាសដល់រូបខ្ញុំបាទដូចជាចូលរួមបានច្រើនដងដែរហើយតែបរាជ័យក៏រៀងញឹកដែរបាទដោយសារតច្រើនពេកជាយាមគង់បានសម្រេចបាទតច្រើនពេកអញ្ចឹងបានបត់ពិសោធន៍សុតបាទអរគុណអរគុណសប្បាយមែនទែនបាទថ្ងៃនេះបាទបងតំរងអស់នៅអស់ហើយតែបកែដែរមិនយាយស្មាតតទៀតចាញ់ពីនេះបងនេះបាទអរគុណដល់ថានេះទទួលបយ័តក៏ដូចជាកម្មវិធីឆាឆាដែលបានគ្រប់អញ្ជើញយើងដែលយើងខ្ញុំទៅឲ្យមកចាញ់ក្នុងកម្មវិធីថ្ងៃនេះអរគុណដល់ពុកម៉ែបងប្អូនដែលតាមដានទស្សនានៅក្នុងកម្មវិធីចាញ់អាចារ្យអញ្ចឹងជាចុងក្រោយខ្ញុំបាទសូមជូនពរដល់ពុកម៉ែបងប្អូនមកជួបតែសំណាងល្អសុខភាពល្អសំណាងល្អជាពិសេសបាទប្រកបការងារឲ្យជោគជ័យតាមប្រាថ្នាបាទអូដាច់ចាហើយអរគុណដល់អរគុណដល់ពីអរគុណជួបសំណាងល្អជោគជ័យក្រុមភារកិច្ចទាំងអស់ចាគាត់ហៅដល់ឈ្នះហើយបាទឥឡូវយើងផ្លូវទៅណានេះបាទគាត់ណាទៅបាទយើងនឹងជួបជាមួយនឹងការបើកស្លាប2ដារាយុទី2ទៅពេលវេលានេះសូមសម្រាប់មួយ lesson បាកា Sugar Free អ្នកមានជំងឺទឹកនោមផ្អែមក៏អាចប៉ូវកម្លាំងបានបាកាលើសពីភេសជ្ជៈប៉ូវកម្លាំងទឹកប្រឡាច់ Freshy ឆ្ងាញ់ស្រស់ស្រាយត្រជាក់ចិត្តភេសជ្ជៈបូការីស្វេតផ្ដល់នូវសុខភាពល្អជាមួយអីចឹងបាទប្រិមត្តលោកតាទីជិះទីក្រុមនៅក្នុងវគ្គនេះតារាគេយុទី2នឹងចូលរួមសងសំណាងរកថាវិការបាទពីកម្មវិធីឆាឆាដែលយើងមាននៅក្នុងប្រអប់ម្ចៅឧបត្ថម្ភតូចបំផុតក៏500,000ធំបំផុតក៏100,000រៀលដែរចាអញ្ចឹងពេញចិត្តនៃឧបត្ថម្ភមួយណាខ្លះដែរដែលមានដូចជាកម្មវិធីឆាឆាទឹកប្រៃជាប្រេស៊ីបាកាបូការីស្វេតស្ថានីយ៍ទូរទស្សន៍បាយ័នហ្វ្រេស៊ីបាកាបូការីស្វេត BTV News និង ETV ពេញចិត្តនៃឧបត្ថម្ភមួយណាដែរទីដែរយក BTV បង BTV ចាមើលខាងចុងយើងបាននៃឧបត្ថម្ភទី1ចាគឺឆាឆាឆាតើតើមានទឹកប្រាក់ចំនួនប្រមាណសុំជឿចិត្តសមរៀលបាទ Freshy មួយលានរៀលចាញ់បាត់បាកាបាកាបាទសមរៀលពួកគ្រីស្វេត55,000រៀលបាយអានបាទ55,000រៀល Freshy 95,000រៀលបាកាអូសមរៀបូការីស្វេត65,000រៀល ETV 75,000រៀលនេះប្រអប់ពីជំនួយ90,000ដល់ចាញ់90,000រៀលអូ
ôi tràn mình tên cái sầm mến á. Ok, lấy chun po rô bàn lệch thông nè. Rồi bạn lấy không ấy. Bạn má. Bùi, bì, bây, lên. Buồn. Học cá miên xài sắp thiện rồi. Mình thôi ấy, buồn lên nhá. Dạ, chắc chắn ai xoay rô lên. Đã tui chừng lấy buồn bàn, lấy mua lấy bì lấy bây. Chả lấy buôn của bạn đây, khoảng thay lấy buôn nhưng bạn ta sai sẽ phải ảm mơn. Chà. Nhưng rơi này ổ bởi thông sai chứ thầm bây mình đồng tiệt. Dơ bài yôn bằng bài yôn. Sa ni tụ tụ bài yôn. Bà xong ra chất lươn lươn lỗ. Chà. Bán đằng bán ọt đằng ọt. Công du lắm sang mong. Dương bạn này ổ bởi thông. Bà cha cha cha. Cha cha cha. Lê. Bí. Lê. Buồn. Các bạn bài chạy dưới bí phót hỏi. Bài hát ra. Thế đọc. Pocari Sweat. Ô. Thế sao ta lấy muối? Sao lấy muối? Sao ta lấy muối thế? Pressy. Lấy phạm bay. Baka. Lấy phạm. Ở toàn tránh nha nè. Chia, chia, chia. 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 Dạ. Dạ, dạ. BTV you. Hey! 50-50. Nếu bên đi, cái này không làm nó 50 bây giờ. Mình nghĩ là 50 tí, nó cả đồ lùi coi sắp mớn. 50-50. Hãy lên đi miền tài 50-50. Coi sắp mớn này nó ngọt tèm đó. Ta lấy cho bác tặng ngọt cái này bóng. Vui! Vui! ចាំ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 
អរគុណច្រើនអរគុណទីដែលបានចូលរួមនៅក្នុងកម្មវិធីឆាឆានៅក្នុងសប្តាហ៍នេះមានអីមុននឹងជម្រាបលាដែរមុននឹងជម្រាបលាក៏សូមអរគុណដល់ស្ថានីយ៍ទទួលបាយ័នក៏ដូចជាកម្មវិធីឆាឆាដែលបានផ្ដល់កិត្តិយសដល់រូបនេះខ្ញុំចូលរួមលេងនៅក្នុងថ្ងៃនេះហើយក៏សូមអរគុណសម្រាប់ការតាមដានទស្សនារបស់ពុកម៉ែបងប្អូនទាំងអស់គ្នាជូនពរសំណាងល្អសុខភាពល្អទាំងអស់គ្នាផងដែរអរគុណទាំងពីរចាអរគុណទីដែលជូនពរសំណាងល្អដូចគ្នាសំណាងល្អពីពេលនេះទៅបានហើយសម្បើអរគុណហើយមុននឹងជម្រាបលាប្រាំញ៉ាដល់មជ្ឈវ័យបងប្អូនប្រជាជនកម្ពុជាសូមជឿឲ្យឆ្ងាយពីគ្រឿងញៀនត្រូវឆ្លើយថាទេចំពោះគ្រឿងញៀនក្រុមច្បាប់ចរាចរណ៍គឺគ្រប់អាយុជីវិតខ្លួនឯងនិងជីវិតអ្នកដទៃថ្ងៃនេះថ្ងៃស្អែកកុំឲ្យមានគ្រោះថ្នាក់ចរាចរណ៍អរគុណហាងរបស់សម្ពាពាក់អេកលេសិនបាទសម្រាប់ពេលនេះខ្ញុំបងប្អូនរួមជាមួយនឹងកម្មវិធីក្រុមការងារក្នុងកម្មវិធីឆាឆាសូមមកកាយគ្រប់លាជួបគ្នានៅសប្តាហ៍ក្រោយតាមពេលវេលាដ៏ម៉ត់ដល់ដែរបាយបាយ